សួស្តីបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញទៅនឹងធ្វើ alpha beam ក្នុងការបញ្ចេញកននេះហើយយើងបោះឲ្យគេ survey នៅក្នុងនេះវាសក់គ្រឹះនេះមានបច្ចេកនេះមានច្រើនគួរសមដែរគឺតុង400ដើមជាងហើយបើយើងចាប់ខ្សែទាញក៏ពិបាកដែរអញ្ចឹងយើងត្រូវការកននេះដើម្បីឲ្យគេចុចឲ្យប៉ុណ្នេះអញ្ចឹងនេះខ្ញុំនឹងបង្ហាញពី tool alpha beam សម្រាប់អ្នកអាចមានតម្រូវការឬអីយើងអាចមើលសិនទៅថាវាធ្វើអីគេបាក់ខ្លះអញ្ចឹងនៅក្នុងអក្សរគ្រឹះនេះគឺលក្ខខណ្ឌដែលយើងត្រូវការទី1គឺលេខរៀងរបស់វាពេលយើងផលិតប្លង់ហើយទីបន្ទាត់ក៏អននេះទី2គឺអននេះ x y តែម្ដងនៅក្នុងធួនេះបើអ្នកចង់រានជា re number វានឹងចុចលើនេះលើ re number ហើយយើង create number ដោយវាអាចស្គាល់ parameter អញ្ចឹងនៅក្នុងនេះខ្ញុំបញ្ចូលជា driven pipe របស់ខ្ញុំហើយ parameter អានេះយើងរើសជា mark ឬជាអីក៏ដែរអានេះ start ពីលេខ1 prefix ខ្ញុំដាក់អក្សរ p អក្សរ p ហើយផ្នែកនេះជា option សម្រាប់ធ្វើការ run យើងអាច run អានេះពីឆ្វេងទៅស្ដាំហើយវាត្រឡប់វាមិនចេះពីឆ្វេងទៅស្ដាំពីក្រោមទៅលើនេះយើងមើលនេះមានចេះអានេះពីលើចុះក្រោមអញ្ចឹងពីលើចុះក្រោមពីឆ្វេងទៅស្ដាំហើយពីលើចុះក្រោមអញ្ចឹងរ៉ានចប់វានឹងរ៉ានតគ្នាហើយលេងចុចអូខេចុះនៅនេះអាចមើល option បន្ថែមនេះគឺវារ៉ានណាអញ្ចឹងវារ៉ានទៅតាមប្លង់របស់យើងនេះដោយសារប្លង់នៅក្នុងហ្នឹងវារៀងចេះអញ្ចឹងបើយើងចង់បានលេខរៀងជាក់លាក់ទីតាំងណាខ្លួនឯងនៅអាចទៅរើសមកប្លុកសម្រាប់ធ្វើការរ៉ានយើងអាច select អានេះគឺខ្ញុំរ៉ានទូទៅទេអញ្ចឹងចំណុចខ្លះវាអាចនឹងនេះវាអាចនឹងមិនសូវរៀបឲ្យត្រាំដំណាប់ដំដោយទេហ្នឹងតែវាបញ្ចូលបានក្នុងទិននេះអញ្ចឹងវាបញ្ចូលបានឥឡូវវាហើយអូខេតបពីជំរើសអូខេទី1ហេតុអីខ្ញុំធ្វើអញ្ចឹងគឺដើម្បីទីផ្ទាត់ទីតាំងលេខរៀងរបស់វាជាមួយនឹង x y តបមកអ្នកត្រូវចូលមកកាន់ alphabet engine នឹងមានមុខងារមួយគេហៅជា category schedule ខ្ញុំ select នៅ category schedule អានេះខ្ញុំរើសជំរើស current select ហើយនៅនេះ select មកអានេះតមកកន្លែងនេះរើស structural foundation អាហ្នឹងគឺជាសរគ្រឹះជា foundation នៅនេះអ្នកងាយរើស parameter ក៏អនដែលវាបញ្ចេញគឺជា x survey point parameter របស់ alpha beam ហើយជាមួយនឹង y survey point ប៉ុន្តែនៅក្នុងនេះខ្ញុំអត់ទាន់បានរ៉ានក៏អននេះទោះអញ្ចឹងខ្ញុំអត់ទាន់បញ្ចេញអត់កើតទេខ្ញុំត្រូវរ៉ានក៏អននេះខ្ញុំ select វាសាថ្មីអ្នកឲ្យចូលនេះហើយចុចកន្លែងនេះមកចុចកន្លែងនេះវាមានទីតាំងឲ្យយើងរ៉ានតាមបច្ចេក3យើងរ៉ានជាតម្រង survey point ឬក៏បច្ចេក base point អានេះគឺជាទូទៅអ្នកដែលប្រើ Revit យើងដឹងអានឹងអីគេចុចអូខេទៅបាទខ្ញុំវារ៉ានជំរើសទី3មិញគឺខ្ញុំរើស current select អញ្ចឹងវាទាំងអស់495ដើមអញ្ចឹងវារ៉ានលឿនដែរកម្មវិធីនេះខ្ញុំមិនកាត់តទៅវីដេអូហ្នឹងអូខេអញ្ចឹងបន្ទាប់ពីយើងរ៉ានហើយខ្ញុំ select ម្ដងទៀតដើម្បីចេញទិន្នន័យតែខ្ញុំចង់បាននេះទេអញ្ចឹងអានេះគឺចប់លក្ខខណ្ឌរបស់យើងនេះយើងរើស current select មកមកតែមក structural foundation អូខេfoundation នេះធ្លាក់ parameter អញ្ចឹងទី1ខ្ញុំបញ្ចេញជា family ហើយមួយទៀតខ្ញុំបញ្ចេញជា h ហ្នឹងគឺ x survey point របស់វាអានេះវាអាចរ៉ានបានច្រើនករណីទៀតគឺ y survey point ណា y យើងអូខេនេះ y survey point មកទៅទៀតគឺជាលេខរៀងរបស់វាខ្ញុំយក rename foundation បាទ rename foundation ប៉ុន្តែខ្ញុំសុំមកនេះទៅលើចាក់នឹងទាញចុចមកនេះតើម៉ៅស្ដាំទៀតម៉ៅស្ដាំលើនេះខ្ញុំចុចនេះអានេះតាក់ទង ID អញគ្រីសយកមក x y មកតមកខ្ញុំ export វិញខ្ញុំដាក់នៅក្នុងនេះចាស់ coordinate
នេះសម្រាប់តែអ្នកនរគ្នាធ្វើក្រុមហ៊ុនធំធំយើងត្រូវបច្ចេកយើងតូចចាប់ដៃក៏បានតែនេះចាប់ពីរាប់ពាន់ដើមទៅហើយពេលយើងធ្វើការ revise ប្លង់ច្រើនអានេះ sort មកនេះតាមវិញប៉ុន្តែអាហ្នឹងអីអាហ្នឹងយើងចូលក្នុងម៉ាស៊ីនយើងបានអានេះខ្ញុំសូម select អានេះយើង change វាទៅជា number ពេលខ្លះលក្ខខណ្ឌខ្លះដាក់ចូលក្នុងម៉ាស៊ីនវាស្គាល់ជាលេខបាទហ្នឹងជាលេខយើង convert វាមកនេះយើង save file ហ្នឹងយើងតម្លាក់ឲ្យខាង survey ទៅគាត់ទៅចុចឲ្យយើងទិន្នន័យហ្នឹងវា 100% វាអត់មានបញ្ហាទេអញ្ចឹងគាត់បញ្ចូលក្នុងម៉ាស៊ីន survey ទៅយើងគាត់ដាក់ចុចយើងចាំដែរបាយអូខេបាទអរគុណអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងអ្នកនរគ្នាអាចចុច link ខាងលើនៃវីដេអូនេះបើសិនជាយើងចាប់អារម្មណ៍ទៅលើការប្រើប្រាស់ tool ហ្នឹងមកចង់ទិញអាចទាក់ទងមកខ្ញុំបាទអរគុណ